ពិធីបុណ្យចូលឆ្នាំថ្មីរបស់ជនជាតិចិន ជាយុគលោកមកហើយឲ្យតែដល់មុនពេលបន្ទោឆ្នាំ7នៃឈានចូលមកដល់ជនជាតិចិនទាំងអស់តែមានទំនៀមទម្លាប់មួយគឺពិធីសែនដកជើងធូបជំនឿសែនដកជើងធូបនេះត្រូវបានគេប្រតិបត្តិក្នុងមួយឆ្នាំម្ដងដោយក្នុងនោះក្រៅពីដកជើងធូបដែលអុជសែននេះក៏មានការសែនប្រេងនិងថ្ងៃកំណត់ត្រឹមត្រូវដែលមិនមែនចេះតែដកនោះទេ តាមពិតទំនៀមទម្លាប់នៃការដកជើងធូបរបស់ជនជាតិចិនមានជំនឿតាំងតតគ្នាតាំងពីបុរាណកាលមកជំនឿនេះត្រូវបានគេធ្វើមុនបុណ្យចូលឆ្នាំថ្មីហើយក៏ត្រូវបានគេគោរពប្រណិប័តន៍តាំងពីដើមរៀងមកនិងគេធ្វើក្នុងមួយឆ្នាំម្ដងតែប៉ុណ្ណោះក្នុងជំនឿនេះដែរជនជាតិចិនគេគោរពពិធីសែនដកជើងធូបនេះគឺជាការអរគុណដល់ម្ចាស់ទឹក ម្ចាស់ដីជីដូនជីតាម៉ាកុងឬទេវតាឆ្នាំចាស់ដែលបានជួយថែរក្សាឲ្យពួកគេបានសុខសប្បាយនិងមានប្រកាសចាយវាយសម្បូរហូរហៀនាពេលកន្លងមកក្រៅពីការដកជើងធូបចាស់ចេញហើយគេក៏អាចធ្វើការផ្លាស់ប្ដូរដីឬដីខ្សាច់ចេញពីជើងធូបឬសំបីតែក្រដាសនិងគ្រឿងលម្អផ្សេងៗនៅត្រង់ជើងធូបកុងម៉ា ម្ចាស់ទឹកម្ចាស់ដីនេះក៏គេត្រូវតែផ្លាស់ប្ដូរចេញថ្មីដូចគ្នាសម្រាប់ការដកជើងធូបឬផ្លាស់ប្ដូររបស់និចិនចំថ្ងៃពិធីដកជើងធូបគឺទាំងជីដូនជីតាម្ចាស់ទឹកម្ចាស់ដីមិនប្រកាន់ទេប៉ុន្តែបើធ្វើខុសពីថ្ងៃនេះគឺគេប្រយ័ត្នណាស់ពីព្រោះថាបើមានការប្រកាន់ណាមួយពីសំណាក់ជីដូនជីតាឬម្ចាស់ទឹកម្ចាស់ដីគេពិតជានឹងជួបផលលំបាក ណាមួយពុំខាន់តាមជំនឿរបស់ជនជាតិចិនក្រៅពីរៀបចំដកជើងធូបផ្លាប់ដោដីក្នុងជើងធូបចេញហើយគេចាំបាច់ត្រូវធ្វើការបោះសម្អាតជើងធូបចេញដើម្បីសម្រាប់រៀបចំទទួលទេវតាឆ្នាំថ្មីក្នុងជំនឿជនជាតិចិនគេក៏ជឿដែរថាការសែនដកជើងធូបនេះបានសេចក្តីថាសែនអរគុណនិងជូនដំណើរកុងម៉ាទេវតា ឲ្យត្រឡប់ទៅឋានសួគ៌ហើយក៏ដកជើងធូបចេញពីកំពង់ជើងធូបយកកំពង់ជើងធូបនោះទៅសម្អាតនិងផ្លាស់ប្ដូរគ្រឿងលម្អក្រដាសបិទនៅត្រង់កុងម៉ានិងម្ចាស់ទឹកម្ចាស់ដីចាស់ចេញហើយបិទថ្មីជំនួសវិញសូមបញ្ជាក់ថានៅឆ្នាំ2021នេះពិធីសែនដកជើងធូបត្រូវនឹងថ្ងៃទី26ខែមករាគឺគេធ្វើឡើងនៅមុនពេល ប្រារព្ធពិធីបុណ្យមុនថ្ងៃចូលឆ្នាំថ្មីចំនួន1សប្តាហ៍ប៉ុណ្ណោះជំនឿមួយនេះត្រូវបានគេគោរពតាមឪពុកម្ដាយនិងជីដូនជីតាដែលធ្លាប់គោរពពិធីនេះតៗគ្នារាប់ពាន់ឆ្នាំមកហើយតាមជំនឿគេមិនហ៊ានដកជើងធូបឬរុះរើកំពង់ជើងធូបមុនថ្ងៃសែនដកជើងធូបនេះឡើយដោយខ្លាចដាក់រាសីខ្លាចកុងម៉ានិងទេវតាដែលជាម្ចាស់កំពង់ជើងធូប អន់ចិនខឹងសម្បានាំឲ្យពួកគាត់មិនជួយឲ្យរកស៊ីបានចម្រុងចម្រើននិងរស់នៅបានសេចក្តីសុខចំពោះករណីចាំបាច់ដូចជាមានជើងធូបច្រើនពេកដែលអាចបណ្ដាលឲ្យមានអគ្គិភ័យជាដំណុះគេអាចដកជើងធូបចេញបានប៉ុន្តែត្រូវធ្វើពិធីសែនត្រឹមត្រូវដើម្បីសុំអនុញ្ញាតពីកុងម៉ានិងទេវតាហើយការធ្វើពិធីដកមុនពេលកំណត់នេះ ធ្វើបានតែនៅថ្ងៃទី13តាមប្រតិទិនចន្ទគតិចន្ទប៉ុណ្ណោះទោះជានៅខែណាមួយក៏បានសម្រាប់របៀបបំលាស់ទីរបស់កំពង់ជើងធូបវិញគឺគេត្រូវកាន់ហើយលើកឡើងឲ្យផុតពីទីដែលបានតម្កល់ប៉ុន្តែកុំអូសកំពង់នោះឲ្យសោះធ្វើដូចនេះទើបជាការលើករាសីដល់ម្ចាស់ផ្ទះហើយកុងម៉ាឬទេវតាក៏នឹងមិនខឹងសម្បាពួកគេផងដែរសូមអរគុណសម្រាប់ការតាមដានខេមបូឌៀ Plus News